بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين رب اشرح لي صدري ويسر لي أمري واحلل عقدة من لساني يفقه قولي Assalamualaikum warahmatullahi wabarakatuh. Syukur telah amnakun jumpa Allah jemecah salawat nang salam le Nabi Muhammad sallallahu alaihi wasallam. Hai betomatir ko som telah amnakun dol bong poon tiang oh dal taing tae tam dan prang kaya ta chom nai pe beli adam bay សិក្សាអំពីច្បាប់នៃសាសនាអ៊ីស្លាមរបស់យើងហើយជាពិសេសគឺតកតងនឹងអ្វីដែលយើងកំពុងតែរៀននេះគឺមូលដ្ឋានគ្រឹះនៃគោលជំនឿរបស់យើងបានន័យថានេះហើយគឺជាគ្រឹះនៃគោលជំនឿរបស់យើងប្រសិនបើយើងមិនតាន់មានគ្រឹះទាំងអស់នេះទេបានន័យថាគោលជំនឿរបស់យើងនៅមិនតាន់រឹងមាំនៅមិនតាន់គ្រប់គ្រាន់នោះទេ អញ្ចឹងថ្ងៃនេះយើងរៀងខុសពីសប្តាហ៍មួយដងខុសពីរៀងរាល់សប្តាហ៍ដោយសារតែរៀងរាល់សប្តាហ៍យើងធ្វើជាលក្ខណៈវីដេអូថតប៉ុន្តែថ្ងៃនេះយើងមកធ្វើការផ្សាយបន្តផ្ទាល់នៅក្នុងម៉ាស៊ីនតែម្ដងមកធ្វើការផ្សាយបន្តផ្ទាល់នៅក្នុងម៉ាស៊ីនតែម្ដងហើយ តែតើនៅមេរៀនគឺបន្តពីមេរៀនរបស់យើងដែលយើងបានស្លេះកាលពីសប្តាហ៍មុនហើយក៏មិនភ្លេចអរគុណផងដែរចំពោះបងប្អូនដែលចំណាយពេលវេលាដ៏មានតម្លៃមកស្ដាប់ឬក៏តាមដានផ្ទាល់នៅក្នុងម៉ាស៊ីននេះតែម្ដងអញ្ចឹងកាលពីសប្តាហ៍មុនយើងនៅស្លេះត្រឹមជំនឿជាមួយនឹងមហាកាត នៅត្រង់ចំណុចថាតើយើងត្រូវមានជំនឿបែបណាតកតងនឹងជំនឿជាមួយនឹងមឡាយកាត់នេះដើម្បីឲ្យយើងខ្លាយទៅជាអ្នកដែលមានជំនឿពិតប្រកបដើម្បីឲ្យជំនឿរបស់យើងដូចអ្វីដែលអល់ឡោះនិងរ៉ាសូលចង់បានដូចអ្វីដែលមាននៅក្នុងកូរ៉ានដូចអ្វីដែលមាននៅក្នុងសុនណាហ៍របស់នប៊ីយើងមូហាំម៉ាត់ គឺយើងត្រូវស្រឡាញ់ពេញចិត្តចំពោះមឡាយកាត់ដោយការចងសម្ព័ន្ធបានន័យថាយើងចាត់ទុកថាមឡាយកាត់នេះគឺជាអ្នកដែលមានសម្ព័ន្ធភាពរឹងមាំជាមួយយើងដូចយើងជាមួយនឹងអ្នកមានអ៊ីម៉ានដូចគ្នាណាយើងថាជាបងប្អូនជាពោះមួយរូបអ៊ីម៉ានអញ្ចឹងជាមួយមឡាយកាត់ក៏យើងត្រូវមានលក្ខណៈបែបនេះដែរយើងមិនអាចចាត់ទុកថាមឡាយកាត់នេះ ជាសត្រូវឬក៏មិនពេញចិត្តពូគាត់ស្អប់ពូគាត់ឬក៏យ៉ាងណានោះទេអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាបានមានបន្ទូលនៅក្នុងកំពីអាកុរអានថាវ៉ាល់មុមីនូណវ៉ាល់មុមីណាទូបាឌូហុំអូលីយ៉ាអ៊ូបាស្រតោបាអាយ៉ាទី71មានន័យថាអ្នកមានអ៊ីម៉ានទាំងប្រុសនិងស្រីគឺជាសម្ព័ន្ធមិត្តនឹងគ្នាបានន័យថាជួយគ្នាទៅវិញទៅមក គំត្រូលគ្នាការពារគ្នាហើយនៅក្នុងអាយ៉ាត់នេះអល់ឡោះស៊ុបហានាហូវ៉ាតាអាឡានិយាយថាអ្នកដែលមានអ៊ីម៉ានអ្នកដែលមានជំនឿអញ្ចឹងមឡាអ៊ីកាត់ក៏ស្ថិតក្នុងចំណោមពួកអ្នកនេះដែរបាននេះមឡាអ៊ីកាត់ក៏មានអ៊ីម៉ានជាមួយនឹងអល់ឡោះដែរបាននេះមឡាអ៊ីកាត់ក៏ជឿជាមួយនឹងអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាដែរមិនបាននេះថាមឡាអ៊ីកាត់អត់មានអ៊ីម៉ានអត់មានទេមឡាអ៊ីកាត់ក៏មានជំនឿមានអ៊ីម
đại bản thân mà lại cắt cọt mình lệ cái nạn bị sai mũi trăng tha bộ quạt ọt chạy phơi tu sa thì bộ quạt ọt miên chặt cùng nết nam mũi đại trăng prachang nước bắt mình chia rồi bó Allah subhanahu wa taala thì cứ Allah praya yang đôi mà đấy cứ phơi yang chẳng ọt miên chạy to và ọt miên chạy ôn tài ọt miên chạy người họt ọt miên chạy người họt đôi đại dương thuộc bàn đằng cần lòng máu đại dương bàn riêng hài. Chúng ta lại cách cứ chỉ nét đàm miên iman cho mươi nước Allah. Đối chứ nét
អត្តន័យនៃអាយ៉ាតកុរអានមួយនេះត្រូវគ្រប់ដណ្ដប់លើមលាយកាត់ដែរបណ្ណ័យថាយើងត្រូវតែចងសម្ព័ន្ធមិត្តជាមួយនឹងបណ្ដាមលាយកាត់ដោយដែលយើងចងសម្ព័ន្ធមិត្តជាមួយអ្នកដែលមានអ៊ីម៉ានដូចគ្នាដូចដែលអ្នកមានអ៊ីម៉ានដូចគ្នាអល់ឡោះសុបហានតាអាឡាបានបញ្ជាក់ក្នុងគម្ពីរអល់កុរអានអំពីការគោរពរបស់មលាយកាត់តាមបទបញ្ជារបស់ទ្រង់ថាបណ្ណ័យថាដោយដែលយើងបានថាមលាយកាត់អត់ចេះធ្វើទុសាធ្វើតាមបទបញ
betul tak? La ya'sunallaha ma amarahum wa yaf'aluna ma yu'marun. Surah Tahrim ayat 6. Mien nai tha puok ke men chumtoh neung Allah. Puok ke men chumtoh neung Allah neu avai da trong ban dak banchie da puok ke lai. Ot tae chae chumtoh, ot chae pakai. Hai puok ke tver neu avai da Allah ban dak banchie chuong Allah sna tha banchie hai banchie tiet. Ot chae pakai tver tam. Chuong khat ot pakai ot tver tam neung ko mien dai. Ken ye? Allah sna tha banchie tha men pakai hai tver tam. Trong chúng nam mình nuôi lâu dưỡng chung cá ắt bạc cái ắt mót ở đây tiếng ngon tha mấy cứ nơi xiêm là hột hái ắt thừa tàng nhé ắt thừa tàng tiếng bà nam mà lại cắt cứ ắt chay bạc trắng ắt chay bạc cái Allah ta thừa ấy cứ thừa này nếu khi nào dân mục sinh thì Allah có ban bình chế âm pi ca chọn sầm phòn rồi bà mà lại cắt chọn pua ra sâu rồi bà trùng nâng chọn pua nẹt miệng iman thà وَإِن تَظَاهَرَا عَلَيْهِ فَإِنَّ اللَّهَ هُوَ مَوْلَاهُ وَجِبْرِيلُ وَصَالِحُ الْمُؤْمِنِينَ سورة التحريم ในอายะที่4มีในท่าតែប្រសិនបើអ្នកទាំង2គឺអាយឆានិងហាហ្វសោះជួយគ្នាប្រឆាំងនឹងគាត់គឺមូហាម៉ាត់វិញនោះពិតណាស់អល់ឡោះគឺជាអ្នកគាំពារគាត់ហើយជីប្រអែលនិងអ្នកសាងអំពើល្អនៃអ្នកមានអ៊ីម៉ានក៏ជាអ្នកជួយដែរបានស្អីរឿងនេះគឺនិយាយអំពីអាយឆាដែលគាត់ជាមួយហាហ្វសានដែលគាត់រៀងគេថាអំចិត្តជាមួយនឹងនប៊ីសល្លោះអាឡៃហ៊ីសាឡាមហ្នឹងអញ្ចឹងអល់ឡោះប្រាប់បញ្ជាក់ក្នុងកូរ៉ានថាប្រសិនបើពីរអ្នកហ្នឹងរួមគ្នាដើម្បីប្រឆាំងជាមួយនឹងឯងអូមូហាម៉ាត់អញ្ចឹងអូមូហាម៉ាត់មានអល់ឡោះជាគ្នាតមកមានជីប្រអែលមានម៉ាឡៃកាត់ហើយនឹងអ្នកដែលមានអ៊ីម៉ាននិងអ្នកដែលមានអ៊ីម៉ានចឹងត្រង់ចំណុចនេះចង់បញ្ជាក់ថាអល់ឡោះស៊ុបហានវតាឡាបញ្ជាក់ថាអ្នកដែលមានអ៊ីម៉ានគឺជាសម្ព័ន្ធនឹងគ្នាគឺជាសម្ព័ន្ធមិត្តនឹងគ្នារវាងអ្នកដែលមានអ៊ីម៉ានហើយជីប្រអែលហើយនឹងបណ្ដាម៉ាឡៃកាត់ទាំងអស់គឺស្ថិតក្នុងចំណោមអ្នកដែលចង់សម្ព័ន្ធជាមួយនឹងអ្នកដែលមានអ៊ីម៉ានដូចគ្នាដែរនៅក្នុងអាយ៉ាត់មួយផ្សេងទៀតអល់ឡោះស៊ុបហានវតាឡាបានមានបន្ទូលថាهو الذي يصلي عليكم وملائكته ليخرجكم من الظلمات الى النور سوره الاحزاب ايات 43 មានន័យថាទ្រង់ប្រទានពរជ័យដល់ពួកអ្នកនិងបណ្ដាមលាយកាត់របស់ទ្រង់ក៏សុំពរជ័យពីអល់ឡោះដល់ពួកអ្នកដែរដើម្បីរំដោះពួកអ្នកចេញពីភាពងងឹតទៅកាន់ភាពមានពន្លឺទៅកាន់ភាពមានពលិរអញ្ចឹងនៅក្នុងអាយ៉ាត់នេះអល់ឡោះស៊ុបហានហូវតាឡាបញ្ជាក់ថាអល់ឡោះជាមួយនឹងម៉ាឡៃកាត់អល់ឡោះជាមួយនឹងម៉ាឡៃកាត់របស់ទ្រង់ប្រទានពរជ័យបានផ្ដល់ពរជ័យផ្ដល់រ៉ះម៉ាត់ដល់បរិកាត់ផ្ដល់សពគ្រប់បែបយ៉ាងដើម្បីអ្នកដល់អ្នកមានអ៊ីម៉ានដើម្បីអីដើម្បីរំដោះពួកគេចេញពីភពងងឹតនៃភាពគ្មានជំនឿទៅពលិរទៅរកពលិរនៃអ្នកអ៊ីម៉ានតរោពលឺនៃអ៊ីម៉ានអញ្ចឹងម៉ាឡៃកាត់គឺចង់ឲ្យយើងល្អចង់ឲ្យយើងបានចូលឋានសួគ៌ចង់ឲ្យយើងមានជំនឿចំពោះអល់ឡោះស៊ុបហានាហូវ៉ាតាឡានៅក្នុងអាយ៉ាត់មួយផ្សេងទៀតអល់ឡោះស៊ុបហានាតាឡាបានមានបន្ទូលថាអ៊ីនัลឡាឌីនកាលូរ៉ាប់បុនអល់ឡោះស៊ុមមស្តកាមូតតនស្សលូអាឡៃហ៊ីមុលម៉ាឡាអ៊ីកាតូអលឡាតខាហ្វូវ៉ាឡាតហ្សានូស្រហ្វុសសិលាតអាយ៉ាទី30មានន័យថាពិតប្រកបណាស់បណ្ដាអ្នកដែលមានបណ្ដាអ្នកដែលបាននិយាយថាម្ចាស់របស់ពួកយើងគឺអល់ឡោះបន្តមកពួកគេបានប្រតិបត្តិយ៉ាងខ្ជាប់ខ្ជួនតាមបទបញ្ជារបស់ទ្រង់នោះម៉ាឡាអ៊ីកាត់
nâng cho mọc của kỳ bạn này thà chỉ bị sách cứ bệ đại dương chích sạp đó ná miền mà lại cắt rạch mặt đã bấy máu xoa cùng mọc từ tù dương nụ mà lại cắt nâng cho mọc của kỳ nâng bệ đại dương sạp đó đòi bồ tha cho bộ nẹ cầm khai hai cầm ca tục ở sọ thế nhé nẹ đại miền y mắn chỉ mua nâng mà lại cắt cứ chỉ mất đôi cứ chỉ nẹ đại miền xâm quan phía bằng cái này còn đại dương rip nâng chân bị đơn nhà riêng quạt phụ quạt máu chấm xoa cùng dương tại mà đó hai pra thá cầm khla cầm thay cầm bà rầm ấy nẹ đã miền iman chọc bên đi tư nâng nâng bàn rương miền rương sắp bài hài thế nhé ọt miền ca tục ọt miền lục ba ọt miền xây đôi nơi khóng đơn nhà ni tiệt tỷ nẹ ná cứ nẹ đã miền iman cứ xoa cùng dục tử xoa cùng dục tử nít chung nói khó tàng tình hòn ní bằng chạy tha nẹt đà miên iman chú mùi nâng bần đà mà lại cắt cư chía xâm phoan mất nâng chân hiệp đối chứ nấy nẹt miên iman chạm bạch trâu chong xâm phoan mập hiệp chú mùi nâng bần đà mà lại cắt là nơi không phải xa rắp dưới hai ta hòa lạ nơi không phải xa rắp dưới hai ta hòa lạ đòi xa phô kê miên đòi xa phô kê ban chong xâm phoan chú mùi nâng nẹt miên iman đòi ca chui chùm chênh ca còm pia nâng ca xong ca phải tốt ông bị Allah đòi nẹ đà miến iman nhưng mà lại cắt nó xong tụi a ao dân là hột thế nhé chứ vì sao nẹ đà cầm phung ta sạp nẹ đà cầm phung ta côi sạp ca này dê hủ công nâng bọn ta mà lại cắt sắt cầm phung ta xong mà phải tốt xong mà phải tốt ấy ao dân tự ngọt khả niệm ao dân ngọt khả niệm nâng khả hạt đế xung nabi ta xong bay tại sắt nơi không tức xong mắt nơi không run có cầm bông tại xong tụ an bí Allah s.w.t. ai nẹ đại cầm bông tại riêng cầm bông tại bằng riêng cầm bông tại riêng ông bí ưu gầm ai ní Allah maaf ông bôn đu xa ai quả Allah maaf ông bôn đu xa ai quả chứ dân ông côi nơi tí ní mình ắt bà giàu chế dân côi nơi tí ní mình ắt bà giàu chế cứ tự tụ bàn bà là ông bí Allah Subhanahu wa ta'ala hay malaikat kampung ta som doa ayeung kampung ta som doa ayeung tu akhni khnung nu dai Allah ko ban prab oy prong prayat ampi ka chat tuk malaikat robos trong che satrau chue Allah sa ban prab nong Quran tha ayeung chong sampon chmuoy nang malaikat mun trum tae pan nang kot ko ban prab tha trau tae prong prayat neak dai yok malaikat thvo che satrau duk mien neak khlas miền cầm khá có thà Malay có thà Jibreel ní vô và hi mà ao Nabi Muhammad sallallahu alaihi wasallam nó khóc nè ấp bình chặt ấp sợ bài chặt nè khá mình sắp Malay cái gì còn tay chúng ta từng vô đó bao có bằng hai anh thái cầm bông tại bà Paul đã cần vô đó bao Malay cắt cầm bông tại bà Paul đã cần vô đó bao Malay cắt nhưng Allah sallallahu alaihi wasallam ban miệng mình tu thái من كان عدوا لله وملائكته ورسوله وجبريل وميكال فإن الله عدو للكافرين سورة البقرة آية 94 من هذا جنة من جدتك الله جدتك ملائكة جدتك بنا رسول بروم تيان جبريل نن ميكائل جي سترو نو بد برقاتنا الله كو جي سترو نن بؤنة برشان thế nhé chứ nẹ na để ban chặt tục Jibreel chặt tục Michael chặt tục Malaikat chẳng o chia sẻ trâu nhưng ban này ra chặt tục Allah chia sẻ trâu được chứ Allah tam bất Allah chia sẻ trâu mới buộc kê mấy trăm buộc kê mà vô thôi giờ chia sẻ trâu tam bất Allah chặt tục buộc kê thay chia sẻ trâu thay chúng rằm nẹ na nẹ đại bạch chàng nẹ đại bạch chàng trong ayat này Allah subhanahu wa taala ban bạch chia tha ca chặt tục Malaikat chia sẻ trâu cứ chia ca chặt tục Allah chia sẻ trâu thế nhé nếu bây giờ dân chặt tục mà lại cắt cứ chia sẻ trâu cho mọi dân mình pin chặt cho mọi mà lại cắt ban đây thà dân cầm bông tại chặt tục Allah chia sẻ trâu đại cầm bông tại mình pin chặt cho mọi Allah Subhanahu wa ta'ala chứ percent bây giờ chọn chia sẻ trâu hay đôi ông cháu đôi chia Jibreel cứ chia nét nom xa một ông pi Allah mà ai ra sầu chứ percent bây giờ chọn Jibreel chia sẻ trâu hay chân dương mà này ta dương cầm bông tay dấu Rasul chia sẻ trời cầm bông tay dấu Allah SWT chia sẻ trời được cái gì tại sao ấy nên là Jibreel ấy cứ chỉ nét năm xa rồi bảo Allah
Nampi Allah makai Rasul. Nampi Allah makai Rasul. Dan benar Rasul dengan itu setai tetul wahi tam raja Jibreel alaihi salam. Pertul niti rebakat Jibreel ni ke neknam wahi ni ngay. Neknam sa. Nampi Allah subhanahu wa ta'ala makai makai Rasul. Makai Rasul. Jeng nek dal nek dal catuk Allah nek dal catuk malaikat chia satrau kư catuk Allah chia satrau nung nom aoy totul nou ka khang samba ampi Allah ba nei tha jeung catuk malaikat chia satrau hai Allah khang hai Allah khang nhưng mà jeung vi pruh jeung bung ka catuk kwat chia satrau vi pruh tha banda malaikat tat os thveu avai muoy sot tae tam banchia prau roba Allah kan dia jeung bjol menjang malaikat ធ្វើ tengah sat ta manchi pra roba Allah ceng ba jeung khang nyumoy malaikat ba ni ta kampong ta khang nyumoy nang Allah pu ta khang nyumoy nang Allah sap malaikat kampong ta sap Allah pung ta sap Allah doch nei ka chat tuk pu ke chi satrau ku chi ka chat tuk Allah chi satrau doch khnie dai chat tuk Allah chi satrau doch khnie dai ceng chomnoy ti 5 nei ka mien iman roba jeung ku jeung chong sampon chmuoy nang banda malaikat chong sampon chmuoy nang banda malaikat de jeung dang hai chong sampon ku tam riyek ka sralang ka peung chat ka leuk damkaeng chompuh malaikat chomnoy ti 6 chomnoy ti 6 trou mien chomnuea tha malaikat ku chea phivek ku chea makhlok dal Allah ban bangkat khnom chomnom ka bangkat teang lai robas trong puok ke khmien chomnaek tuu niti khnom ka bangkat chakravaal teang mul hai ko khmien sit amnaach chat chaeng riep cham ning krob krong kaich ka teang lai khnom damnaer ka nei chakravaal dae pantae puok ke kuu chea kamlang top muoy robas Allah chea mechas khnom chomnom kamlang top robas trong teang os dal ban thveu tam bot banchea robas trong kuu kaich ka teang lai sthit khnom kanap dai Allah tae muoy kot doy khmien neak chou ruom krom hon nu te ceng chomnoy ti 6 tang nye tha malaikat ni kư chea makhlok robas Allah doch ning makhlok datai dae chea makhlok robas Allah mien chraen mon ceng doy jeung dang khnom chomnom makhlok robas jeung chea manuh jin meik dai ning avai avai da nei chloh meik dai khnom chakravaal tang mul ne khnom chakravaal tang mul sot ta chea makhlok dal Allah bangkat ceng malaikat ni ko chea makhlok dae jeung ot aach korop sakara tae chpuoh malaikat rư ko mon aach leuk damkaeng malaikat ao smau tae ning Allah subhanahu wa ta'ala dae jeung trou dang tha malaikat ot mien sit ot mien amnaach avai tae os khnom ka bangkaet khnom ka phdor rizki khnom ka krob krong tae os hai nang tatul ibadat pi jeung ko ot ban dae ឃើញ ទីព្រោះការបង្កើតដល់រីស្គីគ្រប់គ្រងនិងធ្វើអ៊ីបាដាតទៅចំពោះហ្នឹងគឺមានតែអល់ឡោះស៊ុបហានូតាឡាតែមួយគត់ដែលយើងតែងតែហៅថាគេទៅហេតុយើងហៅថាទៅហេតុអញ្ចឹងនៅពេលដែលយើងទទួលស្គាល់សក្កត់ជានេះអល់ឡោះជានេះបង្កើតប្រទានរីស្គីជានេះគ្រប់គ្រងរាល់អ្វីៗទាំងអស់ការគោរពរបស់យើងគឺទៅចំពោះអល់ឡោះតែម្នាក់គត់អញ្ចឹងមាឡាអ៊ីកាត់នេះជាមក្លោកដូចយើង អញ្ចឹងយើងមិនអាចធ្វើអ៊ីបាដាតគោរពទៅចំពោះមឡាអ៊ីកាត់បានទេតែចំពោះមឡាអ៊ីកាត់បាននោះទេពីព្រោះគាត់ក៏ពួកគាត់ក៏ជាមក្លោកដូចយើងដែរគឺជាមក្លោកដូចយើងដែរអញ្ចឹងអ្វីអ្វីទាំងអស់ដែលកើតមានឡើងនៅក្នុងចក្រវាលនេះមិនមានអំណាចណាមួយរបស់មឡាអ៊ីកាត់ដើម្បីគ្រប់គ្រងឬក៏ដើម្បីបញ្ជាដោយមិនមានបទបញ្ជាអំពីអល់ឡោះស៊ុបហានាហូវ៉ាតាអាឡានោះទេ ដែលត្រង់ចំណុចហ្នឹងជឹងអ្វីអ្វីទាំងអស់ដែលមឡាអ៊ីកាត់ធ្វើដូចយើងដឹងហើយមានយើងមានមឡាអ៊ីកាត់ដែលនៅចាំទម្លាក់ទឹកភ្លៀងមានមឡាអ៊ីកាត់ដែលនៅនាំពពកមានមឡាអ៊ីកាត់ការពារភ្នំមានមឡាអ៊ីកាត់នេះមឡាអ៊ីកាត់នោះមឡាអ៊ីកាត់សពគ្រប់បែបយ៉ាងឃើញទេមានមឡាអ៊ីកាត់យាមមេឃយាមទ្វារមេឃមានមឡាអ៊ីកាត់ដែលនៅមេជាន់ទី 1 យាមទ្វារមេជាន់ទី 2 មឡាអ៊ីកាត់ដែលនៅចាន់ទី 2 មានមឡាអ៊ីកាត់ដែលទៅតាវ៉ាហ្វនៅបៃតុលម៉ាមូរដល់ច្រើនហើយមកជីវិតមឡាអ៊ីកាត់អ្នកដែលទៅតាវ៉ាហ្វក្នុងនឹងហើយ
ấp tư tập bò lớn tí pì này mà này đô mà lại chặt là hột mà lại chặt thắng mây là hột ấp miên nẹ tập đai tư tí này nhưng chứng chụp việc chứa hơn mên tế còn thấy tu bay gót miên tu này tí phơ xây xô xây đó dưới trời đang nha tẹp tu này tí rồi bọc gót tẹp ổ nú sắp tay tam bọt bình chìa rồi bó Allah subhanahu wa ta'ala sắp tay tam bọt bình chìa rồi bó Allah subhanahu wa ta'ala tẹp ổ chứng bố gót ấp miên ẩm nà ấp miên ở vây tẹp ổ ក្រៅ ពី ធ្វើ តាម បទ បញ្ជា របស់ Allah Subhanahu wa ta'ala ចឹង យើង អាច លើក ដំកើង គាត់ ឬ ក៏ យើង មាន ជំនឿ ថា គាត់ ចូល រួម ក្នុង ការ បង្កើត មេឃ ចូល រួម ក្នុង ការ បង្កើត ដី ចូល រួម ក្នុង ការ ប្រទាន រិស្គី ចូល រួម ក្នុង ការ គ្រប់ គ្រង មេឃ និង ដី គ្រប់ គ្រង ចក្រវាល ទាំង មូល នេះ ក៏ អត់ មាន ដែរ កាត់ មាន ដែរ ឃើញ ទេ ចឹង អ្វី ទាំង អស់ សត្វ តែ ក្រោម បទ បញ្ជា របស់ Allah Subhanahu wa ta'ala ចឹង នៅ ពេល ដែល យើង ថា ពួក គាត់ cho rum anh này hai chữ hai tháng syrik thì hai tháng syrik năm đối với này ca cổ rúc sakara đẹp ở mình ai phơi tơ chấm buông bật đam lại các bạn này họ ai phơi bạn đấy họ ai tơ sầm pe tơ cạp chấm buông mà lại cắt phai vậy tơ chấm buông mà lại cắt họ bàn thì thấy nhé ca cạp sầm pe là bao dương ca phơi bà đạt là bao dương cứ ចំពោះ Allah Subhanahu taala តែ មួយ គត់ តែ មួយ គត់ ទុយ ទៅ វិញ ការ គោរព សក្ការៈ ការ ធ្វើ ឥបាដាត ទាំង អស់ ត្រូវ តែ ទៅ ចំពោះ ម្ចាស់ តែ មួយ គត់ ជា អ្នក បង្កើត ពួក គេ បើ ជា អ្នក បង្កើត មលាយកាត់ ហ្នឹង ឃើញ ទេ ហេតុ ផល គឺ ត្រូវ គោរព ទៅ ចំពោះ Allah មិន ត្រូវ គោរព ទៅ ចំពោះ អ្នក ណា ព្រោះ អ្នក ណា ជា មក្លោក ដូច យើង ដែរ ជា មក្លោក ដូច យើង ដែរ ចឹង យើង អត់ គោរព ទៅ ចំពោះ មក្លោក ទេ យើង គោរព ទៅ ចំពោះ ខាលិក អ្នក ដែល បង្កើត ទៅ គោរព ទៅ ចំពោះ អ្នក ដែល បង្កើត នឹង បង្កើត ពួក គេ បង្កើត មលាយកា នឹង បង្កើត អ្វី ទាំង អស់ ដោយ គ្មាន អ្នក ចូល ហ៊ុន នៅ ក្នុង រូបូបៀយ៉ា នឹង នៅ ក្នុង អ៊ូលូហ៊ីយ៉ា របស់ ត្រង់ បែ រូបូបៀយ៉ា សេចក្ដី រូបូបៀយ៉ា គឺ ការ ដែល យើង ជឿ ថា គាត់ ជា អ្នក បង្កើត ជា អ្នក ប្រទាន រិស្គី នឹង ជា អ្នក គ្រប់ គ្រង នឹង ជា អ្នក គ្រប់ គ្រង អ៊ូលូហ៊ីយ៉ា បាន ន័យ ថា រល តង្វើ របស់ យើង ទាំង អស់ គឺ ជា ឥបាដាត គោរព ទៅ ចំពោះ Allah Subhanahu wa ta'ala ហើយ ក៏ គ្មាន ដៃ គូ ប្រដូច នឹង ត្រង់ ទៅ នៅ ក្នុង អស្មា និង សិហ្វាត របស់ ត្រង់ បាន ន័យ ថា ហើយ ក៏ យើង មិន មាន មិន ជឿ ថា ពួក បណ្ដា មលាយកា នេះ មាន ឈ្មោះ ឬ ក៏ មាន សិហ្វាត ដូច ជាមួយ នឹង Allah Subhanahu wa ta'ala ដែរ យើង អត់ អាច និយាយ យ៉ាង ដូច នោះ បាន ទាំង អស់ អញ្ចឹង មាន តែ Allah មួយ គត់ ដែល មាន លក្ខណៈ ពិសេស ទាំង 3 នេះ ដែល យើង ហៅ ថា Uluhiyah Rububiyah Uluhiyah Asma' wa Sifat Asma' wa Sifat Allah ជា ម្ចាស់ បាន បញ្ជាក់ យ៉ាង ច្បាស់ លាស់ អំពី បញ្ហា នេះ ថា Wala ya'muru wa la ya'murukum an tattakhidhul malaikata wan nabiyina arbaba Aya'murukum bil kufri ba'da id antum muslimun Surah Ali Imran ayat 80 មាន ន័យ ថា ហើយ ពួក គេ ក៏ មិន គប់ បី ប្រើ ពួក អ្នក បាយ មលាយកា ហ្នឹង មិន បាន ប្រើ ពួក អ្នក បាទ ឬ ក៏ រសូល ហើយ គេ ក៏ មិន គួរ គប់ បី ប្រើ ពួក អ្នក ឲ្យ យក បណ្ដា មលាយកា និង នាប៊ី នានា ធ្វើ ជា ម្ចាស់ ដែរ បាន ន័យ ថា រសូល ទាំង អស់ មិន បាន ប្រើ ពួក អ្នក ឲ្យ យក មលាយកា ធ្វើ ជា ព្រះ ធ្វើ ជា ម្ចាស់ ក្រៅ ពី អល់ឡោះ ដែរ ឃើញ ទេ អត់ ទេ តើ សំ ទេ គេ ប្រើ ពួក អ្នក ឲ្យ ប្រឆាំង នឹង អល់ឡោះ បន្ទាប់ ពី ពួក អ្នក បាន ប្រែ ខ្លាយ ទៅ ជា អ្នក មូស្លីម ហើយ នោះ អល់ឡោះ សុបហានាហ៊ូ សួរ ជា សំណួរ ថា សំ អត់ ដែល យើង គិត ថា យើង ទៅ គោរព ចំពោះ មលាយកា ហើយ យើង ថា រសោ ជា អ្នក ប្រើ ឲ្យ ធ្វើ អញ្ចឹង សួរ ថា តើ សំ ទេ ដែល រសោ នឹង ប្រើ អ្នក ឯង ឲ្យ ប្រឆាំង ជាមួយ នឹង អល់ឡោះ ក្នុង ខណៈ ដែល ពី ដើម ឡើយ នឹង ប្រើ ពួក អ្នក ឲ្យ គោរព ទៅ ចំពោះ អល់ឡោះ គេ វា ផ្ទុយ អញ្ចឹង បាន ន័យ ថា អ្វី ដែល ពួក អ្នក កំពុង ធ្វើ អ្វី ដែល ពួក អ្នក កំពុង តែ គោរព ផ្សេង អំពី អល់ឡោះ នេះ មិន មែន ជា ច្បាប់ ច្បាប់ បញ្ជា របស់ របស់ រ៉ាសូល ទេ របស់ រ៉ាសូល ទេ អញ្ចឹង ពិត ជា មិន ស្រោប គ្នា ទេ គឺ ជា រឿង ដែល ផ្ទុយ គ្នា គឺ ជា រឿង ដែល ផ្ទុយ គ្នា ដែល ប្រើ ឲ្យ យក មលាយកា ធ្វើ ជា ម្ចាស់ ផ្សេង អំពី អល់ឡោះ អញ្ចឹង មិន មែន ជា ច្បាប់ របស់បណ្ដារ៉ាសូលដែលគាត់ប្រើអញ្ចឹងទេ
ในขณะอายัดมือเซนที่อัลลอฮฺสุบฮานะตะอาลาบานเมียนบรรทุลถาวกอลุตตะคัซรอห์มานุวะลาดะซุบฮานะบัลอิบาดุมมุกรอมูนลายัสบิกูนะฮูบิลกอลิวะฮุมบิอัมริฮียะมะลูนยะอ์ลามุมาบัยนะไอดีฮิมวะมาคอลฟะฮุมวะลายัชฟะอูนอิลลาลิมันอิรตะฎอวะฮุมมินคัชยะติฮิมุชฟิกูนวะมัยยะกุลมินฮุมอินนีอิลาฮุมมินดูนิฮิฟะซาลิกะนัจซีฮิจะฮันนัมكذلك نجزي الظالمين من ايتها اسر الانبياء ايات 26 ដល់ ايات 29 មាន ន័យ ថា ហើយ ពួក គេ បាន និយាយ ថា អល់ឡោះ ម្ចាស់ ដ៏ មហា សពបុរស មាន បប ពួក មុជរីកូន ណា ពួក មុជរីកូន នៅ សម័យ នាប៊ី ហ្នឹង និយាយ ថា អល់ឡោះ នឹង មាន កូន មាន បប ត្រង់ មហា សាកសម ទាំង អ្នក ដែល ថា អញ្ចឹង គឺ ខុស ហើយ ត្រង់ មហា សាកសម បំផុត អត់ មាន ពាក់ព័ន្ធ នឹង រឿង ហ្នឹង ទេ អំពី អ្វី ដែល ពួក គេ បាន និយាយ ផ្ទុយ ទៅ វិញ ពួក គេ បាន ពួក កូរ៉ៃស ឬ ក៏ ពួក មុជរីកូន សម័យ នាប៊ី ហ្នឹង វា ថា មាឡាអ៊ីកាត នេះ ហើយ ជា កូន របស់ អល់ឡោះ ជា កូន របស់ អល់ឡោះ អញ្ចឹង តាម ពិត ពួក គេ គឺ ជា ខ្ញុំ បម្រើ របស់ អល់ឡោះ ដែល ត្រូវ គេ លើក តម្កើង មក ហើយ ត្រូវ បាន អល់ឡោះ លើក តម្កើង លើក តម្កើង មក យើង នេះ នៅ លើ ដី មាឡាអ៊ីកាត នៅ លើ មេឃ ហើយ មាឡាអ៊ីកាត មាន រិទ្ធ អំណាច អាច តំណែង ខ្លួន អាច ធ្វើ នេះ អាច ធ្វើ នោះ អាច មាន អ្នក ខ្លះ មាន ស្លាប់ មាន អ្នក ខ្លះ មាន អី ចឹង ទៅ បើ និយាយ ពី មហិទ្ធិឫទ្ធិ យើង អាច ថា ពួក គាត់ ខ្លាំង ជាង យើង ឃើញ ទេ តែ ពួក គាត់ អត់ ចេះ ធ្វើ ទូសា ជាមួយ នឹង អល់ឡោះ Subhanahu wa ta'ala អត់ ចេះ ធ្វើ ទូសា ជាមួយ នឹង អល់ឡោះ Subhanahu wa ta'ala ទេ ជាង ត្រូវ បាន អល់ឡោះ លើក តម្កើង ពួក គេ មាឡាអ៊ីកាត ហ្នឹង មិន ហ៊ាន ផ្ដើម សម្ដី មុន ត្រង់ ឡើយ អត់ ដែល និយាយ ថា ចេះចោះប្រកែក ជាមួយ នឹង អល់ឡោះ Subhanahu wa ta'ala ទេ ហើយ ពួក គេ ប្រតិបត្តិ តាម បទ បញ្ជា របស់ ទ្រង់ ចាំ តែ ទទួល បញ្ជា ទេ អត់ ដែល ឲ្យ យោបល់ ទៅ ចំពោះ អល់ឡោះ ទេ អត់ ទេ ទ្រង់ ដឹង នៅ អ្វី ដែល នឹង កើត ឡើង នៅ ខាង មុខ ពួក គេ ហើយ នឹង អ្វី ដែល ពួក គេ បាន ប្រព្រឹត្ត កន្លង មក បាន នៅ ក្នុង លោកី នេះ ហើយ ពួក គេ មាឡាអ៊ីកាត ហ្នឹង មិន អាច ធ្វើ អន្តរាគម ដល់ នរណា ម្នាក់ ក្រៅ ពី អ្នក ដែល ទ្រង់ យល់ ព្រម ឡើយ បាន ថា មាឡាអ៊ីកាត គាត់ ចង់ ធ្វើ ឲ្យ មួយ លុះ ត្រា តែ មាន ការ អនុញ្ញាត អំពី អល់ឡោះ Subhanahu wa ta'ala ហើយ ពួក គេ ប្រុង ប្រយ័ត្ន ដោយ កោត ខ្លាច ទៅ ចំពោះ ទ្រង់ អញ្ចឹង មាឡាអ៊ីកាត ហ្នឹង គឺ ប្រុង ប្រយ័ត្ន ជាង យើង ទៀត ហើយ ជន ណា ម្នាក់ ក្នុង ចំណោម ពួក គេ ដែល បាន និយាយ ថា ពិត ប្រកប ណាស់ ខ្ញុំ គឺ ជា ម្ចាស់ ផ្សេង ពី ទ្រង់ នោះ យើង នឹង តប ស្នង ដល់ គេ នៅ នរក ចហន្នាម ជា មិន ខាន ដូច្នេះ ដែរ យើង នឹង តប ស្នង ចំពោះ អ្នក ដែល បំពាន ចង់ អស្ចារ្យ តារា ពមៀន ថា អ្នក ណា ក៏ ដោយ ជា មាឡាអ៊ីកាត ក៏ ដោយ ជា អ្នក ណា ក៏ ដោយ ជា ស្អី ក៏ ដោយ នៅ ពេល ដែល និយាយ ឬ ក៏ តាំង ខ្លួន ថា ជា ម្ចាស់ ទាំង កន្លែង របស់ វា អស្ចារ្យ ថា គាត់ នឹង តប ស្នង ឲ្យ ពួក ឲ្យ អ្នក ដែល តាំង ខ្លួន ជា ម្ចាស់ ហ្នឹង ជា អី គេ ថា តា តាំង ខ្លួន ជា ម្ចាស់ ហ្នឹង តប ស្នង អី គេ ថា នរក ជហន្នាម នរក ចហន្នាម ដោយ ដែល យើង បាន រៀន ជាមួយ នឹង សាច់ រឿង របស់ នាប៊ី មូសា alaihi salam អ្នក ណា ដែល អ្នក តាំង ខ្លួន ថា ជា ម្ចាស់ គឺ ហ្វីរ៉ោន គឺ ហ្វីរ៉ោន ចឹង លទ្ធ ផល ចុង ក្រោយ យ៉ាង ម៉េច ងាប់ អត់ មាន ដី កប់ លទ្ធ ផល ចុង ក្រោយ គឺ ងាប់ អត់ មាន ដី កប់ ទេ ហើយ អ្នក ដែល ខ្លាំង ពូកែ អ្នក ដែល អួត អ្នក ដែល ក្អេង ក្អាង អ្នក ដែល ខំ សាង សង់ វិមាន សម្រាប់ តម្កល់ សព ចុង ក្រោយ រស សព មក តម្កល់ អត់ មាន ចុង ក្រោយ រស សព មក តម្កល់ អត់ មាន ណាម Allah បាន បញ្ជាក់ ប្រាប់ ថា ទ្រង់ មិន បាន ដាក់ បញ្ជា ឲ្យ ធ្វើ ការ គោរព សក្ការៈ ចំពោះ ពួក មាឡាអ៊ីកាត នោះ ទេ អញ្ចឹង Allah ថា ហាម ដាច់ ខាត អត់ មាន ប្រើ ឲ្យ យើង ទៅ ធ្វើ ឥបាដត ទៅ ចំពោះ មាឡាអ៊ីកាត ទេ តើ ទ្រង់ អាច ដាក់ បញ្ជា ឲ្យ ធ្វើ ឥបាដត ចំពោះ មាឡាអ៊ីកាត យ៉ាង ដូច ម្ដេច បើ ការ ធ្វើ ដូច នោះ គឺ ជា ការ ប្រឆាំង នឹង Allah ដ៏ មហា ខ្ពង់ ខ្ពស់ បាន Allah ឲ្យ ប្រើ យើង ឲ្យ ទៅ ធ្វើ ឥបាដត ចំពោះ មាឡាអ៊ីកាត មិន បាន ណា ឈីរិក នឹង ឃើញ ទេ មិន អាច ទេ អញ្ចឹង អត់ អាច បាន ទេ បន្ទាប់ មក អល់ឡោះ បាន បញ្ជាក់ ពី ភាព មិន ត្រឹម ត្រូវ នៃ ការ អាង របស់ មនុស្ស ដែល យល់ ច្រឡំ ថា មាឡាអ៊ីកាត គឺ ជា បុត្រី របស់ អល់ឡោះ ហើយ ទ្រង់ បាន បញ្ជាក់ ពី ភាព ស្អាត ស្អំ របស់ ទ្រង់ អំពី ការ លាយ ឡំ អំពី ការ លាយ ឡំ នឹង ភាព ខ្វះ ខាត មិន គ្រប់ លក្ខណៈ ទាំង នេះ អញ្ចឹង ការ ដែល មាន កូន ការ ដែល មាន កូន ប្រុស ឬ កូន ស្រី ដែរ គឺ ជា លក្ខណៈ ខ្វះ ខាត គឺ ជា លក្ខណៈ ទន់ ខ្សោយ គឺ ជា លក្ខណៈ ទន់ ខ្សោយ របស់ មនុស្សលោក
Chẳng Allah SWT mình đổi nâng mình lộn tên chắc Allah SWT mình miền bật, mình miền côn, mình miền ấy thế. Chẳng phụ mà Mushriku nâng Việt Thái Allah miền côn sầy thiệt. Miền côn sầy thiệt. Allah có bàn bằng chạy đại thái bật nà phụ mà lại cắt rồi bàn lợi đồng càng chân dù. Đòi càng lợi đồng càng rồi bỏ. Trung cho phụ kê ạ nó vọt nó bật bằng chí rồi bỏ trung. Prong prajat đòi ca cao khai tới chung phụ trung. Tại phụ kê miền sức. សំការអន្តរាគមដល់នរណាម្នាក់បានឡើយក្រៅពីសម្រាប់អ្នកដែលត្រង់យល់ព្រមក្នុងចំណោមអ្នកមានតោហេតបានន័យថាមឡាយកាត់ឲ្យហ៊ានធ្វើអីទេទោះបីចង់សុំទៅនីខ្លួនឲ្យអ្នកណាចង់សុំអន្តរាគមឲ្យអ្នកណាក៏ដោយលុះត្រាតែមានការអនុញ្ញាតអំពីអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាហើយសុំនឹងសុំឲ្យតែអ្នកមានតោហេតទៀតជឹងបើអ្នកគ្រប់តែចំពោះមឡាយកាត់នឹងអត់មានតោហេតប៉ុណ្ណឹងអ្នកដែលធ្វើជារិច្ចនឹងរឿងអីដែលឲ្យម
ban tang khluon chi preah chi mechah khrong chonom banna puok malaikat doy bencheak tha ke nang tatul ban neu than naruk jahannam chi ka top snong chumnoich teang ni ban banghan yang chbas tha malaikat keu je khnyom bamra robas Allah dae sthat kraom ka krob krong robas trong doy khmien kamlang puleang aat thveu avai ban noh te samrap puok ke krau pi avai dae chi robas mechah robas puok ke nang chi robas neak dae ban bangkat puok ke ban ni tha kamlang puleang robas puok ke dae puok ke aat thveu avai ban sap krob bab yang noh keu doy ka pratean mok ampi Allah subhanahu wa ta'ala ceng kae ni jeung slah tae tram nai san cha insyaallah saeh saeh jeung nang banto me rian robas jeung to te tiet insyaallah hadza wa sallallahu ala nabiyyina muhammad wa ala alihi wa sahbihi ajma'in.